បុណ្យចូលឆ្នាំខ្មែរឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី14 15និង16ខែមេសាឆ្នាំ2018នេះពីសហរដ្ឋអាមេរិកលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានប្រគេននិងជូនសព្វសាធុការពរដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជនរួមជាតិខ្មែរនៅដែនដីកម្ពុជាក្រោមនិងនៅជុំវិញពិភពលោកឲ្យបានប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍ភ្ជាប់ជាមួយនឹងសារប្រគេននិងជូនពរឆ្នាំថ្មីលោកប្រាក់ស្រីវុឌ្ឍក៏បានគូសបញ្ជាក់ឡើងវិញនៅសកម្មភាពលើឆាកអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានធ្វើជោគជ័យក្នុងមួយឆ្នាំកន្លងទៅនេះផងដែរតទៅនេះជាខ្លឹមសារដើមទាំងស្រុងនៃសារប្រគេននិងជូនពរឆ្នាំថ្មីរបស់លោកប្រាក់ស្រីវុឌ្ឍជាប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសួស្តីអរលោកស្រីទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលជាភាសាអង់គ្លេសហៅថា The Khmer Cambodia Krom Federation ហើយពាក្យកាត់គឺ KKF នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងអាទិត្យក្រោយនេះដែលត្រូវជាឆ្នាំចសង្ឃរតិស័កពុទ្ធសករាជ2562ត្រូវនឹងគ្រិស្តសករាជ2018ខ្ញុំសូមឆ្លៀតឱកាសនេះក្នុងឱកាសបុណ្យចូលឆ្នាំថ្មីសូមជម្រាបអរលោកអ្នកនៅសកម្មភាពត្រុសត្រុសរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះសកម្មភាពធំទី1គឺតកតក្នុងកិច្ចការរបស់អង្គការសហប្រជាជាតិដែលសហព័ន្ធយើងបានចូលរួមសកម្មភាពនៅក្នុងកិច្ចការរបស់អង្គការសហប្រជាជាតិយើងមានពីរចំណែកធំធំចំណែកទី1គឺយើងបានបញ្ជូនគណៈប្រតិភូរបស់យើងទៅចូលរួមប្រជុំនៅវេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិសម្រាប់ដំណើរឲ្យជនជាតិដើមជាភាសាអង់គ្លេសហៅថា United Nations Permanent Forum on Indigenous People ហើយពាក្យកាត់គេថា UNPFII ដែលគេធ្វើមកសន្និបាតនៅទីស្នាក់ការអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កក្នុងរវាងខែមេសាទៅដល់ដើមខែឧសភាកាលពីឆ្នាំ2017កន្លងទៅនេះហើយក្នុងពេលឆាប់ឆាប់ក្នុងនេះយើងនឹងចូលរួមសកម្មភាពនឹងលើកទី2តទៅទៀតសម្រាប់ឆ្នាំ2018នេះហើយសកម្មភាពទី2ដែលយើងបានចូលរួមហើយនៅទីក្រុងហ្សឺណែវនៅប្រទេសស្វីសហៅថាស្វីសឡង់គឺកិច្ចការអង្គការសហប្រជាជាតិមួយទៀតហៅថា EMRIP អសរកាត់ហៅថា EMRIP Expert Mechanism on the Rights of the Indigenous People សហព័ន្ធខ្មែរក្រោមបានចូលទៅរួមប្រជុំនឹងដើម្បីរៀបរាប់ពីកិច្ចការរបស់ខ្មែរក្រោមរាជជនជាតិដើមនៅដែនដីសណ្ដទន្លេមេគង្គនៅភាគត្បូងនៃប្រទេសវៀតណាមនិងគឺនៅទីស្នាក់ការអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសនៅអឺរ៉ុបកិច្ចការធំៗទី2គឺយើងធ្វើការទំនាក់ទំនងជាមួយនឹងសហគមន៍អន្តរជាតិជាពិសេសជាមួយនឹងមហាអំណាចធំៗកិច្ចការទី1គឺថាយើងបានចូលទៅជួបនៅក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីក្រុង Washington DC ក្រសួងខាងផ្នែកសិទ្ធិមនុស្សហើយសិទ្ធិសាសនាទទួលបន្ទុកខាងផ្នែកអាស៊ីនិង Pacific កិច្ចការទី2យើងបានទៅជួបក្រសួងអន្តរសាសនាដែលគេថា United States Commission on International Religious Freedom ដែលគេជួយការពារសិទ្ធិប្រជាពលរដ្ឋខ្មែរក្រោមយើងនៅទឹកដីកម្ពុជាក្រោមដែលប្ររពកាន់សាសនាពុទ្ធសាសនាគណៈថេរវាទដែលត្រូវទទួលនូវការជិះជាន់ពីរដ្ឋាភិបាលកុម្មុយនីសវៀតណាមកិច្ចការទី3យើងបានបញ្ជូនគណៈប្រតិភូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមយើងទៅចូលរួមប្រជុំជាមួយនឹងក្រសួងការបរទេសរបស់ប្រទេសអូស្ត្រាលីដែលមានភារកិច្ចក្នុងរឿងកិច្ចការផ្តល់ជំនួយទៅប្រទេសវៀតណាមហើយកិច្ចការទី4យើងបានទៅចូលរួមប្រជុំជាមួយនឹងគណៈកម្មការនៃសហភាពអឺរ៉ុបគេថា European Commission on International Relations in charge of economic assistance to Vietnam យើងគណៈកម្មការប្រតិភូយើងខ្ញុំបានទៅជួបនៅក្នុងដើមខែមិថុនាឆ្នាំ2017ហើយនៅខែតុលាឆ្នាំ2017ដដែលហ្នឹងគណៈប្រតិភូរបស់យើងបានទៅជួបនៅសភាអឺរ៉ុបហៅថា European Parliament បានជួបសមាជិកសភានៃប្រទេសអាល្លឺម៉ង់ប្រទេសអ៊ីតាលីប្រទេសស៊ីអេតហៅថាស្វីដិនហើយនិងសភាអឺរ៉ុបសមាជិកសភាអឺរ៉ុបនៅប្រទេសផ្សេងៗទៀតនៅក្នុងសភាអឺរ៉ុបហ្នឹងហើយបន្ទាប់មកយើងក៏បានទៅជួបនឹងអង្គការ UNESCO ទីស្នាក់ការធំនៅទីក្រុងប៉ារីដើម្បីទៅនិយាយអំពីបញ្ហាវត្តអារាមខ្មែរក្រោមយើងរួមទាំងស្រះគូនៅខេត្តប្រតិពាំង
បោះតបរាមផ្សេងផ្សេងទៀតនៅកម្មជាក្រមសូមគេយកចិត្តទុកដាក់ដើម្បីជួយគ្រប់គ្រងថែរក្សាការពារអាយុជីវិតរបស់បរាណរបស់យើងនឹងនឹងនៅអង្គការ UNESCO ក្នុងរយៈខែដើមខែមិថុនាដែរឆ្នាំ2ខែតុលាឆ្នាំ2017ហើយឆ្លៀតឱកាសនោះយើងបានទទួលកិត្តិយសដោយបានការអនុញ្ញាតឲ្យទៅជួបនឹងលោកសមាជិកព្រឹទ្ធសភានៃប្រទេសបារាំងនៅក្នុងមន្ទីរព្រឹទ្ធសភាបារាំងនៅកាតាប៉ាក់លេដលុយសំបួរនៅសាលបាទហើយទៅជួបនឹងលោកសមាជិកព្រឹទ្ធសភាបារាំងឈ្មោះលោក Andre Gatulin បាទពេលទៅជួបគាត់គណៈប្រតិភូយើងបានរំលឹកពីបញ្ហាខ្មែរកម្ពុជាក្រោមយើងទុកលំបាកវេទនាផ្សេងផ្សេងហើយពេលយើងទៅនឹងគឺថាមានគណៈប្រតិភូរបស់អង្គការ UNTO 2នាក់គេបានទៅចូលរួមជាមួយយើងជួយនិយាយយើងដោយម្នាក់ជាជនជាតិបារាំងម្នាក់ទៀតជាជនជាតិបែលហ្សិកទៅជួបលោកសមាជិកព្រឹទ្ធសភាបារាំង Andre Gatulin នឹងដោយសារតែយើងទៅនិយាយមានគេអាណត្តិសូរនឹងហើយយើងក៏បានសំស្នើឲ្យលោកសមាជិកព្រឹទ្ធសភាបារាំងលោក Andre Gatulin ជួយសម្រួលយើងក្នុងការយើងចង់បានធ្វើសន្និសីទអន្តរជាតិមួយស្ដីពីបញ្ហាខ្មែរកម្ពុជាក្រោមនៅទីក្រុងប៉ារីសហើយគាត់បានយល់ព្រមហើយក៏ចូលរួមសហប្រតិបត្តិការជាមួយនឹងអង្គការ UNPO ហើយនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមមានហើយគាត់ផ្ដល់កិត្តិយសដោយជួយរៀបចំឲ្យយើងដូច្នេះសន្និសីទស្ដីពីបញ្ហាកម្ពុជាក្រោមនៅទីក្រុងប៉ារីសនឹងរៀបចំប្រព្រឹត្តឡើងនៅថ្ងៃសៅរ៍ទី2ខែមិថុនាឆ្នាំ2018នេះគឺរយៈពេល2ខែទៀតនេះគឺថា on Saturday the 2nd of June 2018ហើយយើងក៏បានក្នុងឱកាសនោះលោកសមាជិកព្រឹទ្ធសភាបារាំង Andre Gatulin អង្គការ UNPO ហ្នឹងឯងសហព័ន្ធផ្នែកកម្ពុជាក្រមហ្នឹងបានតាក់ទងសូមអញ្ជើញភ្ញៀវអន្តរជាតិជាវាគ្មិនដល់ល្បីឲ្យអញ្ជើញមកធ្វើសន្និសីទក្នុងទីកន្លែងនោះបាទមកពីសភាអឺរ៉ុបខ្លះមកពីខាងសហរដ្ឋអាមេរិកនៃ Washington DC ខ្លះហើយអស់លោកអ្នកនឹងបានឃើញឈ្មោះដែលវាគ្មិននឹងត្រូវអញ្ជើញមកមានច្រើនមកពីអូស្ត្រាលីផងស្ថានៈដែលជនជាតិបរទេសដែលមានការស្ទាត់ជំនាញក្នុងរឿងកម្ពុជាក្រោមហើយបន្ទាប់បានជួយខ្មែរក្រោមយ៉ាងច្រើនបាទហើយក៏សូមឆ្លៀតឱកាសនេះក៏សូមអញ្ជើញអស់លោកចូលរួមបានកកផងព្រោះទីកន្លែងនឹងកំណត់ហើយការទៅចូលរួមអរុនសន្និសីទនេះមិនអាចទិញសម្បត្តិហោះដើរចូលបានទេត្រូវតែមានការពិនិត្យមើលពិនិត្យវិច័យមើលឈ្មោះត្រូវមានប៉ាសពតនេះគេត្រូវពិនិត្យមើលមុនមិនអាចដើរចូលបានទេបាទហើយតំណាក់តំណងផ្សេងៗសូមសាកសួរតាមរយៈវិជុកខ្សែសំឡេងខ្មែរកម្ពុជាក្រោមហៅថា Voice of ខ្មែរក្រោមបាទឬមួយក៏ website របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងបានព័ត៌មានរឿងហ្នឹងហើយហ្នឹងគឺថាជាអំណោយផលនៃតំណាក់តំណងដ៏ល្អរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមជាមួយនឹងអង្គការ UNTO នៅក្នុងប្រ៊ុយសែលនៃប្រទេសបេលជិកដែលយើងជាសមាជិករបស់គេហើយគេនឹងក៏ជាមិត្តភក្តិជិតដិតជាមួយលោកសមាជិកព្រឹទ្ធសភាបារាំងលោក Andre Gatulin នឹងបាទហើយបន្តមកទៀតគឺថាកិច្ចការទី3ហ្នឹងគឺថាស្ដីអំពីសន្និសីទផ្សេងផ្សេងទៀតដែលយើងចូលរួមទី1គណៈប្រតិភូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមយើងបានទៅចូលរួមទៅក្នុងមហាសន្និបាតនៃអង្គការ UNPO ក្នុងគណៈកម្មការនយោបាយនៅទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្សិកកាលពីឆ្នាំ2017ហ្នឹងយើងបានទៅប្រជុំក្នុងខែតុលាហើយថ្មីថ្មីទៀតពួកយើងខ្ញុំហ្នឹងទើបតែបានទៅមកសាទៀតកាលពីមួយអាទិត្យមុននេះបាទគេថា UNPO Presidency Member Meeting in Brussels Belgium ពាក្យ UNPO ហ្នឹងមកពាក្យកាត់ទីពាក្យមែនតើគេថា earn represented nations and people organization មានន័យថាអង្គការអន្តរជាតិតំណាងអ្នកដែលមានសញ្ជាតិប៉ុន្តែបាត់បង់ទឹកដីព្រោះនគរទឹកដីត្រូវបានសាសបរទេសមួយគេយកបាត់យើងបានមានកិត្តិយសមិនត្រឹមតែបានចូលជាសមាជិកក្នុងរយៈពេល10ឆ្នាំកន្លងមកហើយទេតែយើងបានត្រូវគេបោះឆ្នោតឲ្យជាប់ទៅជាគណៈកម្មការនយោបាយ presidency member របស់ UNTO នឹងដែលមានសិទ្ធិសម្រេចវាសនាផ្សេងៗទាំងរឿងថាវិការរឿងអនុញ្ញាតឲ្យសញ្ជាតិដទៃទៀតនឹងគេសុំចូលនឹងពួកមានរាប់រយសញ្ជាតិសុំចូលមិនងាយបានចូលទេបាទយើងមានអធិបុលច្រើនក្នុងរឿងនឹងហើយបានអង្គុយនៅក្នុងសាលសន្និសីទនឹងប្រជុំសិតតែអ្នកមានកម្រិតខ្ពស់ពោះមកជុំវិញពិភពលោកអាហ្នឹងគេថា UNTO presidency meeting ហើយទី2យើងក៏បានបញ្ជូនគណៈប្រតិភូទៅប្រជុំនៅមួយទីកន្លែងថា UNPO General Assembly Meeting បាទនៅទីក្រុងនៅប្រទេស Scotland បាទយើងបានទៅចូលរួមហើយ
នឹងជាកិច្ចការធំធំទី3ហើយរឿងមួយទៀតគឺថាសហព័ន្ធខ្មែរកម្ពុជាក្រមនេះបានបញ្ជូនគណៈប្រតិភូឲ្យទៅចូលរួមក្នុងសន្និសីទជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលដែលថា NGO Non Governmental Organizations ដែលគេមានធ្វើសន្និសីទគេហៅថានៅមន្ទីរឧទ្យានមួយដ៏ធំនៅទីក្រុងញូវយ៉កដ៏ល្បីគេហៅថា The Freedom Parks នៅទីក្រុងញូវយ៉កកិច្ចការដែលចូលរួមក្នុងសន្និសីទហ្នឹងស្ដីអំពីរឿង SDG ពេញមែនតើថា Sustainable Development Goal SDG ហ្នឹងឬ Sustainable Development Goal ហ្នឹងគឺជាផែនការធំរបស់អង្គការសហជាតិដែលគេមានគម្រោងការក្នុងរយៈពេល15ឆ្នាំគឺបានន័យថាពី2015ទៅ2030ដែលគេចង់ឲ្យពិភពលោកទាំងមូលហ្នឹងជំនាញប្រទេសតូចៗប្រទេសទាំងអស់ក្នុងពិភពលោកហ្នឹងត្រូវមានកាតព្វកិច្ចគោរពតាមអ្វីដែលអង្គការសហប្រជាជាតិគេតម្រូវទាំងរឿងបរិស្ថានទាំងរឿងភាពក្រីក្រទាំងសេដ្ឋកិច្ចទាំងវិស័យអន្តរជាតិហើយវាតាក់ទងនឹងរឿងខ្មែរកម្មជាក្រមនៃជនជាតិដើមផង SDG សំខាន់ណាស់យើងបានចូលរួមជាមួយគេហើយកិច្ចការធំៗទី4គឺថាសហព័ន្ធខ្មែរកម្ពុជាក្រមយើងអង្គការរបស់យើងហ្នឹងបានធ្វើការពង្រឹងយ៉ាងម៉ឹងម៉ាត់ម៉ត់ចត់ក្នុងការរៀបចំច្បាប់ទម្លាប់របស់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យរដ្ឋមានភាពរឹងមាំតទៅទៀតបញ្ហាទី1គឺថាច្បាប់ bylaw យើងឬរដ្ឋធម្មនុញ្ញរបស់អង្គការអញ្ចឹងយើងចាប់ដើមធ្វើគេហៅថា amending ឬជាភាសាខ្មែរគេហៅថាខ្ញុំភ្លេចណាប៉ុន្តែហ្នឹងគឺថាយើងធ្វើតែមិនសម្បត្តិសម្បាងរបស់តែល្អតទៅទៀតបាទនឹងច្បាប់របស់យើងថ្ងៃទី2គឺថាយើងរៀបចំវិន័យផ្ទៃក្នុងក្រឹតក្រមវិន័យផ្ទៃក្នុងហៅថា the code of conduct បាទដែលម្នាក់ម្នាក់ត្រូវមានវិន័យដូចកងទ័ពទាហានអញ្ចឹងมันអាចធ្វើឲ្យល្មើសច្បាប់បានទេបាទត្រូវមានវិន័យទី3គឺយើងធ្វើការពង្រឹងច្បាប់នៃការបោះឆ្នោតសម្រាប់រៀបចំគណៈកម្មការនយោបាយរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឬជ្រើសតាំងអ្នកតំណាងសហព័ន្ធខ្មែរកម្ពុជាក្រមនៅតាមតំបន់ផ្សេងផ្សេងទៀតជុំវិញពិភពលោកឲ្យមានដូចថាដូចចាក់ពុំអញ្ចឹងហើយត្រឹមត្រូវអត់មានលំអៀងអត់មានយោគយល់អីទេគឺថាយកតែច្បាប់មកនិយាយហ្នឹងគេថា election law ហើយគោលការណ៍ទី4គឺយើងបានបោះពុំចេញជាសភៅស្ដីអំពីច្បាប់របស់សហព័ន្ធខ្មែរកម្ពុជាក្រមបាទចេញជាសភៅហើយទំនឹងបោះហើយហើយនឹងយកមកចែកផ្សាយជូនបងប្អូនទាំងអស់ឲ្យបានដឹងថាសហព័ន្ធធ្វើអ្វីមិនមែននិយាយមកទៅទេគឺមានច្បាប់ទម្លាប់មានវិន័យត្រឹមត្រូវគ្មានណាមួយធ្វើល្មើសនឹងបានទេទី5ក្នុងការពង្រឹងហ្នឹងយើងត្រូវធ្វើម៉េចបង្កើនសមាជិកភាពរបស់សមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមបាននិយាយថាយើងនឹងរៀបចំធ្វើការចុះឈ្មោះឲ្យត្រឹមត្រូវហើយផ្ដល់នៅអត្តសញ្ញាណប័ណ្ណរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីឲ្យសមាជិកដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហ្នឹងមានអត្តសញ្ញាណប័ណ្ណហ្នឹងអាចបោះឆ្នោតបានអត់មានណាបន្លាយបន្លំបានទេបាទហើយយើងពិនិត្យមើលច្បាស់លាស់សមាជិកហ្នឹងហើយមនុស្សបោះឆ្នោតត្រូវមានអត្តសញ្ញាណប័ណ្ណរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនឹងកាន់តើចូលជាសមាជិកភាពយ៉ាងពេញសិទ្ធិជាទូទៅក្នុងការពង្រឹងច្បាប់របស់សហព័ន្ធខ្មែរកម្ពុជាក្រមនេះគោលដៅធំបំផុតគឺយើងចង់បញ្ជាក់ទាំងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមទាំងសាធារណជនទាំងអស់នៅជុំវិញពិភពលោកថាសហព័ន្ធខ្មែរកម្ពុជាក្រមគ្មានអ្នកណាមួយអង្គុយលើច្បាប់បានទេត្រូវតែនៅក្រោមច្បាប់ទាំងអស់ដោយសារតែយើងមានការយោគយល់អធិស្ឋានសន្តោសមេត្តាធម៌ហ្នឹងក្នុងរយៈពេល20ឆ្នាំមកនេះវាធ្វើកន្លែងខ្លះវាមានការរអាក់រអួលខ្លះវាខ្មែរថាយល់ញៀតឃ្លាតច្បាប់ប៉ុន្តែពីថ្ងៃនេះទៅគឺថាគ្មានទេយើងយល់ញៀតឃ្លាតច្បាប់យកច្បាប់ជាធំអ្នកណាមិនគោរពច្បាប់អ្នកនឹងទទួលទណ្ឌកម្មទៅតាមច្បាប់ពីនេះបាទនិយាយថា nobody about the law ដើម្បីឲ្យយុវជនយុវនារីចំនួនក្រោយនឹងគ្នាចង់មកជួយយើងគ្នាយកគំរូល្អទៅយើងកុំឲ្យយើងផ្ដល់នូវគំរូអាក្រក់ដល់គ្នាបាទដូច្នេះពីនេះទៅមុខទៅគឺថាមានតែច្បាប់ទេអ្នកណាមិនគ្រប់ច្បាប់អ្នកនឹងត្រូវទទួលខុសត្រូវហើយបន្តមកទៀតយើងខ្ញុំសូមឆ្លៀតឱកាសតាំងនាមឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមទាំងមូលសូមអរគុណចំពោះអ្នកដែលគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រមសប្បាយសុខយ៉ាងរាប់ចាប់តាំងពីសមាជិកគណៈកម្មការនយោបាយទាំងអស់ហើយប្រធានតំបន់ប្រធានសាខានៅគ្រប់ទីកន្លែងទាំងអស់នៅសហរដ្ឋអាមេរិកទាំងកាណាដាទាំងនៅអូស្ត្រាលីនៅប្រទេសញូវែលសេឡង់ញូហ្សេឡង់ហ្នឹងនៅអឺរ៉ុបនៅបារាំងនៅបែលហ្សិកនៅអ៊ីតាលីនៅអាល្លឺម៉ង់នៅហុលឡង់នៅទីកន្លែងទាំងទីទៀតដែលយើងមកអាចរួមបានទាំងអស់ហ្នឹងបាទដែលគាំទ្រសហព័ន្ធហើយទាំងបងប្អូនខ្មែរទូទៅមិនត្រឹមតែបងប្អូនខ្មែរក្រៅទេប្រជាពលរដ្ឋទាំងអស់ទាំងខ្មែរក្រមទាំងបងប្អូនខ្មែរអ្នកស្នាជាតិ
នៅព្រះរាជាណាចក្រកម្ពុជានៅជំនាញពិភពលោកជាពិសេសបងប្អូនខ្មែរក្រមនិងកំពុងរស់នៅឡង់ទាំងលំបាកវេទនានៅទឹកដីកម្ពុជាក្រោមភាគត្បូងនៃប្រទេសវៀតណាមសប្តាហ៍ថ្ងៃនេះរស់នៅប្រទេសកម្ពុជានិងប្រទេសថៃណាបាទដែលមានការពិបាករត់លូនភៀសខ្លួនមកជ្រកកោនហើយអ្នកខ្លះគ្មានអត្តសញ្ញាណបានកាន់ហើយអ្នកខ្លះទៀតហ្នឹងក៏មានទុក្ខលំបាកវេទនារួមទាំងអ្នកនៅជាប់ពន្ធនាគារនៅប្រទេសវៀតណាមទាំងបដិជនថាច់ធឿងដែលជាប់គុក6ឆ្នាំដោយសារតែបង្រៀនអក្សរខ្មែរនៅវត្តសេរីតសេកនៅខេត្តឃ្លាំងហើយបដិជនលាវនេះដែលជាអតីតចៅអធិការវត្តសេរីតសេកដែលយួនចាប់លោកដាក់គុក4ឆ្នាំដោយបង្ខំលោកឲ្យប្រសឹកបដិជនថាច់ធឿងហើយលោកមិនព្រមព្រោះមិនចង់ឲ្យយួនខ្ចីដៃខ្មែរសម្រាប់ខ្មែរធ្វើបាបខ្មែរដូច្នេះគេដាក់គុកលោក4ឆ្នាំលោករួចពីគុកហើយបោះសងគុណឪពុកនឹងការលោកជាប់គុកឪពុកមកសុំដោះពីគុកជូនមកឲ្យដោះឪពុកឈឺស្លាប់ទៅគាត់ទៅបោះឡើងវិញវាមកឲ្យបោះណាមកបំផ្លាញអាពេលបោះនេះឡើងវិញហើយឥឡូវនេះលោកហ៊ានតបតាមរយៈ Facebook លោកក្លាហាននឹងឲ្យបង្ហាញនៅវិរៈភាពដល់បងប្អូនខ្មែរក្រមទាំងអស់ទាំងសហព័ន្ធខ្មែរក្រមអ្នកនឹងកាន់ការនៅខាងលើនេះគឺថាមានការគោរពនៅទឹកចិត្តក្លាហានស្នាជាតិរបស់លោកហើយក៏យើងក៏ខំប្រឹងទៀមទាទៅប្រាប់អន្តរជាតិទាំងក្រសួងការបរទេសអាមេរិកទាំងក្រសួងអន្តរសាសនាទាំងសភាអឺរ៉ុបដែលគណៈប្រតិភូយើងខ្ញុំបានទៅជួបទៅអូស្ត្រាលីក្តីអន្តរជាតិណានេះផ្ដល់ជំនួយយួនយើងសូមឲ្យគេគៀតសង្កត់យួនក្នុងការធ្វើយួនធ្វើបាបប្រសងខ្មែរក្រមឲ្យគេធ្វើម៉េចឲ្យបានដោះលែងឲ្យយួនដោះលែងប្រសងឡើងវិញដល់សេរីភាពណាយើងអត់ប្រងើយកន្តើយចំពោះបងប្អូនហ្នឹងហើយបងប្អូនខ្មែរក្រមនេះភៀសខ្លួនយួនតាមចាប់ទៅបាបពីប្រទេសយួនឆ្លងកាត់ស្រុកខ្មែររត់ទៅពួននៅប្រទេសថៃដើម្បីសុំស្ទីចរកកោនផ្លូវនយោបាយមកបរទេសតាមរយៈទីស្នាក់ការអង្គការសហប្រជាជាតិស្ដីពីបញ្ហាជនភៀសខ្លួនដែលហៅថា United Nations High Commissioner on Refugee ឬថា UNHCR ហ្នឹងហើយមិនទាន់បានទទួលកដាស្នាមហើយមានការលំបាកវេទនាយ៉ាងច្រើនកាត់កូនកាត់ចៅនាំគ្នារស់នៅរាប់រយនាក់ហើយលក្ខបុរីកលែងខ្ញុំអនុត្តសោមែនខ្ញុំឯងសហព័ន្ធយើងបងប្អូនខ្មែរក្រមខ្ញុំបានយករឿងទាំងអស់ហ្នឹងទៅជម្រាបនៅក្រសួងការបរទេសអាមេរិកសភាអឺរ៉ុបក្រសួងអន្តរសាសនាសូមមកគេជួយអ្វីដែលបងប្អូនរងទុក្ខវេទនាគឺជាទុក្ខវេទនារបស់យើងទាំងអស់គ្នាហើយយើងមិនប្រញាប់កតើនៅតែទៀមទាតបារហូតប្រាប់អន្តរជាតិឲ្យទៀតសង្កត់យូនតាមរយៈជំនួយសេដ្ឋកិច្ចទៅយូនផ្សេងផ្សេងហ្នឹងបាទហ្នឹងគឺជាកិច្ចការដែលសហព័ន្ធយើងធ្វើហើយជាចុងក្រោយខ្ញុំសូមជឿរកកម្មម្ដងទៀតគឺថាសូមប្រសិទ្ធិពរជ័យសិរីសួស្តីមានដល់បងប្អូនប្រជាពលរដ្ឋខ្មែរអ្នកស្នាជាតិនៅជុំវិញពិភពលោកបងប្អូនខ្មែរក្រោមយើងខ្លួននៅជុំវិញពិភពលោកជាពិសេសនៅទឹកដីកម្ពុជាក្រោមនៅកម្ពុជានៅប្រទេសថៃសូមឲ្យបានសុខសប្បាយមានជោគជ័យសិរីសួស្តីសុភមង្គលសុខសប្បាយយ៉ាងហើយបានរួចលំបាកនៅទុកទោសផ្សេងផ្សេងហើយសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកទាំងអស់ដែលបានផ្ដល់នូវការគាំទ្រចំពោះសហព័ន្ធខ្មែរកម្ពុជាក្រៅវិញឲ្យមានដំណើរទៅមុខជាងរយៈពេល20ឆ្នាំហ្នឹងណាអ្នកខ្លះផ្ដល់ជួយកថាវិការផ្សេងផ្សេងមកជួយយើងអ្នកខ្លះទៀតផ្ដល់នៅកម្លាំងទឹកចិត្តអ្នកខ្លះទៀតផ្ដល់ទាំងកម្លាំងកាយមកជួយផ្ទាល់ហើយផ្ដល់កូនចៅឲ្យមកជួយគាំទ្រជួយកិច្ចការយើងយើងខ្ញុំក៏សូមអរគុណដែរថាសហព័ន្ធខ្មែរកម្ពុជាក្រៅយើងគម្រោងការយុទ្ធសាស្ត្រយើងទៅធំទៅមុខក្រៅពីសិង្ហសិង្ហជាចាំបាច់ក្រៅពីការពង្រឹងច្បាប់ហ្នឹងគឺថាទំពាំងស្នងរិស័យយើងរៀបចំឲ្យយុវជនយុវនារីខ្មែរក្រមចំនួនក្រោយទាំងនៅក្នុងស្រុកទាំងក្រៅស្រុកឲ្យមកជំនួសកិច្ចការរបស់យើងព្រោះការតស៊ូរបស់យើងដើម្បីទាមទារសិទ្ធិសេរីភាពក្នុងនាមជាខ្មែរក្រមជាម្ចាស់ទឹកដីដើមយើងមិនដឹងថាត្រូវចំណាយពេលរយៈពេលប៉ុន្មានទេទៅអនាគតវាអាចយូរអង្វែងវាអាចឆាប់យើងមើលមិនឃើញប៉ុន្តែគម្រោងការយើងគឺថាយើងត្រូវមានមនុស្សបន្តវិញរហូតពួកយើងខ្ញុំនេះបន្តមួយចំនួនដល់ពេលបច្ចុប្បន្នហើយទៅមុខក៏យើងចង់ឃើញពួកយុវជនយុវនារីខ្មែរក្រមបានមកចំនួនយើងតែมันអាចមកចូលភ្លាមចំនួនភ្លាមបានត្រូវមានការបង្ហាត់ពឹកពើនដូច្នេះបើមានកូនចៅសូមមេត្តាអនុញ្ញាតឲ្យកូនចៅមកជួយពួកយើងខ្ញុំផងតើយើងមានអ្នកជំនាញការពិសេសដូចជាលោកបណ្ឌិត Charles Cooper ដែលជាអ្នកឯកទេសខាងច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សហើយគាត់បង្រៀននៅមហាវិទ្យាល័យទៀតហើយគាត់មានតំណែងតំណងយ៉ាងល្អប្រពៃជាមួយនឹងអង្គការសហប្រជាជាតិទៅនៅទីក្រុងញូវយ៉កទាំងអង្គការសហជាតិនៅទីក្រុងជូណែវប្រទេសស្វីសហើយគាត់ទៅប្រទេសអូស្ត្រាលីទៅកន្លែងណាគេស្គាល់គាត់ច្រើនហ្នឹងមកគាត់នឹងហើយដែលយើងណែនាំឲ្យជួយយុវជនយុវនារីយើងហើយមានអ្នកខ្លះទៀតការណែនាំបង្ហាត់ប្រវត្តិរបស់គាត់មានសមត្ថភាពបានចូលមកជួយក្នុងជួរគណៈកម្មការយុវសហព័ន្ធនឹងបណ្ដាហើយប៉ុន្តែมันគ្រប់ចំនួនយើងចង់បានច្រើនតទៅទៀតបាទវាជាការពិសោធន៍ក្នុងការងារដ៏ល្អ
ថ្ងៃក្រោយកូនក្មេងយុវជនយុវតីហ្នឹងអាចទៅរកការងារធ្វើអរគុណការតាក់ទងរឿងទីការនយោបាយការទូតនេះជាការពិសោធន៍ណាធម្មតាមិនមានណាមានសមត្ថភាពអាចចូលទៅប្រជុំនៅក្នុងអង្គការសហជីវជាតិទេបើមិនងាយដើរចូលបានយើងមានសមត្ថភាពទៅចូលបានដូច្នេះខ្ញុំចង់ឲ្យកូនចៅខ្មែរក្រៅបានរៀនសូត្រយ៉ាងច្រើនដើម្បីជួយចាស់ទុំយើងតទៅមុខយើងមិនអាចធ្វើមួយចំនួនឲ្យចប់ទៅនឹងទេត្រូវមានអ្នកបន្តវិញហើយជាតុងជាទីបញ្ចប់តាមរយៈវិជ្ជានិងទូរទស្សន៍ខ្មែរក្រោម The Voice of ខ្មែរក្រោមខ្ញុំសូមជួយពរឲ្យលោកនឹងថាម្ដងទៀតបានជ័យជំនះសេរីសុស្ដីសុខបាយសុខយ៉ាងក្នុងឱកាសចូលឆ្នាំចរនេះសូមអរគុណបាទសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO នឹងរួមគ្នារៀបចំសន្និសីទអន្តរជាតិមួយនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018នេះនៅក្នុងអគារព្រឹទ្ធសភាបារាំងស្ដីអំពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមបន្ទាប់ពីបានទទួលដំណឹងនេះសមាជិកនិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើថវិកាជួយឧបត្ថម្ភដល់សន្និសីទនេះតាមរយៈនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់នាងខេតមេតាអាននៅឈ្មោះអ្នកឧបត្ថម្ភប្រាក់ទាំងនេះដូចតទៅសេចក្តីថ្លែងអំណរព្រះគុណនិងអរគុណចំពោះសប្បុរសជនចិត្តឆ្ងាយបានឧបត្ថម្ភថវិកាដល់សន្និសីទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមដែលនឹងរៀបចំឡើងនៅអាគារព្រឹទ្ធសភាបារាំងនាថ្ងៃសៅរ៍ទី2ខែមិថុនាឆ្នាំ2018នៅទីក្រុងប៉ារីសប្រទេសបារាំងនាមសប្បុរសជនចិត្តឆ្ងាយដែលមានរាយនាមដូចតទៅលោកត្រង់សារុងនិងគ្រួសារនៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូលោកដាញ់ថាញ់នៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូអ្នកស្រីស៊ូឆាននៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូលោកឈុនវណ្ណានៅប្រទេសអ៊ីតាលីចំនួន50អឺរ៉ូសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន1020ដុល្លារព្រះដេចព្រះគុណថាច់ព្រៃជាគឿនគង់នៅវត្តខេមរៈរៀងសីទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកតាលឹមពើកនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថាច់ហុងនិងគ្រួសារជាទីប្រឹក្សាសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមភាគខាងត្បូងនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកគៀងរ៉ូម៉ានីប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមភាគខាងត្បូងនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថាជីវប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅផនអនុប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីថាច់ធីធាននិងប្អូនស្រីបង្កើតរបស់គាត់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាច់បុងនិងគ្រួសារនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន50ដុល្លារអ្នកស្រីកឹមនីនិងគ្រួសារនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាច់សាតនិងគ្រួសារនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន50ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកអេនឌីលឹមនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកកឹមមេសាន់ហើយកមៀននៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីសែននៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថាច់ណាមនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកវឌ្ឍនាណេនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន310ដុល្លារ
ព្រះដែលព្រះគុណថាច់ផានគង់នៅពុទ្ធិកៈខ្មែរនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារព្រះដែលព្រះគុណថាច់ហាន់គង់នៅពុទ្ធិកៈខ្មែរនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកចំនួន100ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់វាសនានៅទីក្រុង Paris ប្រទេសបារាំងចំនួន100អឺរ៉ូអ្នកស្រីសោមសុខារំដួលស្វ័យរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន100ដុល្លារលោកសឿងសារុំនិងអ្នកស្រីម៉មសុកឆេងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន300ដុល្លារវត្តសូរិយរង្សីខ្មែរក្រោមនៅទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកចំនួន3000ដុល្លារអ្នកស្រីកែវរស្មីហៅកែវកញ្ញានិងគ្រួសារជាប្រធានស្ត្រីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្ត Ontario ប្រទេសកាណាដាចំនួន100ដុល្លារកាណាដាអ្នកស្រីលឹមរិននៅទីក្រុង Toronto ខេត្ត Ontario ប្រទេសកាណាដាចំនួន50ដុល្លារកាណាដាសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្ត Ontario ប្រទេសកាណាដាជួបជុំគ្នានៅគេហដ្ឋានលោកកឹមសីរានិងអ្នកស្រីថាច់សុជាតានៅទីក្រុង Toronto ចំនួន300ដុល្លារកាណាដាលោកកឹមសាខននិងគ្រួសារនៅទីក្រុង Toronto ខេត្ត Ontario ប្រទេសកាណាដាចំនួន100ដុល្លារកាណាដាជួយឧបត្ថម្ភដល់វិទ្យុសំឡេងកម្ពុជាក្រោម VOKK លោកតូវុទ្ធីនិងគ្រួសារនៅទីក្រុង Toronto ខេត្ត Ontario ប្រទេសកាណាដាចំនួន100ដុល្លារលោកកឹមរូម៉ានីនិងគ្រួសារនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារលោកថាច់តូនិងអ្នកស្រីថាច់ធីកំហ្វៀងនៅរដ្ឋ North Carolina សហរដ្ឋអាមេរិកចំនួន100ដុល្លារព្រះដេចព្រះគុណសឹងយើងរតនាគង់នៅវត្តខេមរៈរៀងសីទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារបុគ្គលិកវិទ្យុសំឡេងកម្ពុជាក្រោមនិងទូរទស្សន៍ប្រៃនគរនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅសេរីនៅទីក្រុងអូឡាំប៊ីរដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន1000ដុល្លារកូនចៅរបស់ធំប្រជាចារចៅរៀបនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់សុងនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកតាំងឡាតនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់អាយនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន300ដុល្លារលោកលឹមតែមនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកញ៉ាងអ៊ុងនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកលឹមតូនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថាច់សាមីនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឹងលិននិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឹងសាងនិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាច់ថានិងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន30ដុល្លារលោកជ័យសំណាងនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន150ដុល្លារអូស្ត្រាលីសន្និសីទអន្តរជាតិស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO វាគ្មិនបរទេសសំខាន់សំខាន់រួមមានបណ្ឌិតភីលីបថយឡឺមកពីប្រទេសអូស្ត្រាលីជាអ្នកសរសេរសៀវភៅប្រវត្តិសាស្ត្រកម្ពុជាក្រោមThe Khmer Lands of Vietnam លោក Phil Robertson ជានាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បណ្ឌិត Joshua Cooper ជ
ជានាយកវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃនិងទីប្រឹក្សាជាន់ខ្ពស់របស់សហព័ន្ធខ្មែរកម្ពុជាក្រោមអ្នកស្រីទីណាមូហ្វឺតជាអ្នកវិភាគនយោបាយជាន់ខ្ពស់ប្រចាំតំបន់អាស៊ីបូព៌ានៃគណៈកម្មការសហរដ្ឋអាមេរិកទទួលបន្ទុកសេរីភាពសាសនាអន្តរជាតិ USCOIF និងមន្ត្រីអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែង UNPO អាស្រ័យហេតុនេះតាំងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកចូលរួមឧបត្ថម្ភថវិកាដើម្បីជំរុញឲ្យសន្និសីទអន្តរជាតិស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅប្រទេសបារាំងនាថ្ងៃទី2ខែមិថុនាឆ្នាំ2018ខាងមុខនេះទទួលបានជោគជ័យជាប្រវត្តិសាស្ត្រព័ត៌មានបន្ថែមសូមព្រះដៃព្រះគុណនិងលោកលោកស្រីតេតងព្រះដៃព្រះគុណសឿងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមតាមទូរស័ព្ទលេខ4085505060ឬតាមប្រអប់សម្បត្តិ KKF PO Box 51201 San Jose California 95151 USA នៅថ្ងៃទី14 15និង16ខែមេសានេះពលរដ្ឋខ្មែរទូទាំងពិភពលោកនឹងឈប់សម្រាកពីការងារដើម្បីចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562នៅក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់និងសប្បាយរីករាយនេះយើងមិនអាចបំភ្លេចបានឡើយថាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមឬភាគខាងត្បូងនៃប្រទេសវៀតណាមក៏មានប្រពៃណីវប្បធម៌ទំនៀមទម្លាប់ភាសាអក្សរសាស្ត្រនិងកាន់ពុទ្ធសាសនាដូចជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាដែរពលរដ្ឋខ្មែរក្រោមដែលជាជនជាតិដើមម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រោមបានក្លាយជាជនជាតិភាគតិចហើយរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវៀតណាមតើពលរដ្ឋខ្មែរមានប្រពៃណីនៃការប្រារព្ធបុណ្យចូលឆ្នាំខ្មែរយ៉ាងណាខ្លះហើយប្រឈមនឹងបញ្ហាអ្វីខ្លះនៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែររបស់ខ្លួននៅក្នុងឱកាសនេះអ្នកស្រីនាងណារីបានធ្វើបទសម្ភាសន៍ព្រះដៃព្រះគុណថៃព្រីជាគឿនជានិពន្ធនាយកនៃសារព័ត៌មានព្រៃនគរនិងជាអនុប្រធាននៃនាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមអំពីរឿងនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅនាងខ្ញុំព្រះករណាសូមគោរពថ្វាយបង្គំព្រះដេចព្រះគុណដោយសេចក្តីគោរពបងចម្រើនព្រះបងសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមទស្សនាកម្មវិធីផ្សាយទូរទស្សន៍ព្រៃនគរនិងវិទ្យុសម្លេងកម្ពុជាក្រោមដោយសេចក្តីគោរពថ្ងៃនេះកម្មវិធីមានកិត្តិយសដែលបានសេចក្តីគោរពអនុញ្ញាតពីព្រះដេចព្រះគុណថៃប្រជាគឿនដើម្បីផ្ដល់បទសម្ភាសន៍អំពីពិធីបុណ្យចូលឆ្នាំខ្មែរនៅដែនដីកម្ពុជាក្រោមជាដំបូងសូមព្រះដេចព្រះគុណជួយរៀបរាប់អំពីទិដ្ឋភាពទូទៅនៃពិធីបុណ្យចូលឆ្នាំខ្មែរនៅដែនដីកម្ពុជាក្រោមឲ្យទស្សនិកជនបានជ្រាបផងថាតើបុណ្យចូលឆ្នាំខ្មែរនៅដែនដីកម្ពុជាក្រោមគេប្រារព្ធដូចម្តេចដែរបងចម្រើនពរបងសូមថ្វាយបង្គំចំពោះព្រះធារានុធារៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមទាំងអស់ដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ព្រៃនគរជាទីគោរពប្រាប់អានបកម្មវិធីបុណ្យចូលឆ្នាំខ្មែរនៅកម្ពុជាក្រមប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមពួកគាត់ប្រារព្ធជារៀងរាល់ឆ្នាំគឺនៅថ្ងៃទី13 14 15និង16ខែមេសាជារៀងរាល់ឆ្នាំបដោយសារប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនឹងជាជនជាតិខ្មែរអញ្ចឹងទេពួកគាត់មានប្រពៃណីវប្បធម៌ទំនៀមទម្លាប់ភាសាអក្សរសាស្ត្រនិងព្រះពុទ្ធសាសនាដូចខ្មែរនៅប្រទេសកម្ពុជាដែរដូច្នេះហើយបានជាពិធីបុណ្យផ្សេងផ្សេងជាបុណ្យរបស់ជាតិនិងបុណ្យសាសនានៅកម្ពុជាក្រមទាំង12ខែក្នុងមួយឆ្នាំនឹងពួកគាត់តែងតែប្រារព្ធដូចប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាដែរទាំងប្រពៃណីនិងទាំងពេលវេលាដោយសារប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រមនោះពួកគាត់ប្រតិទិនទៅតាមដំណើរចន្ទគតិដែលបោះពុំនិងរៀបរៀងចេញពីប្រទេសកម្ពុជាបងបុណ្យចូលឆ្នាំខ្មែរទាំង4ថ្ងៃនៅដែនដីកម្ពុជាក្រមនោះនៅថ្ងៃទី13ខែមេសានិងពួកគាត់ចាត់ទុកថាជាថ្ងៃដាច់ឆ្នាំចាស់
យើងទៅនៅថ្ងៃទី13ខែមេសានោះប្រជាពលរដ្ឋនិងប្រសង់នៅកម្ពុជាក្រមនឹងតែងតែនាំគ្នាទៅវត្តនៅពេលរៀបត្រីដើម្បីនិមន្តប្រសង់ចម្រើនប្រះប្រិតកណាបចម្រើនប្រះប្រិតនឹងដើម្បីផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីកណាហើយនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរ3ថ្ងៃនេះតែជាទូទៅនឹងគឺមានយកចង្ហាន់ទៅវត្តប្រគិនប្រសង់មានលេងល្បែងប្រជាប្រៃដូចជាបោះឈូងកណាទាញប្រត់ជាដើមទៅតាមនិយមនៃវត្តនីមួយនីមួយហើយក្រៅពីនោះនៅថ្ងៃទី16ខែមេសាជាថ្ងៃចុងក្រោយនៃពិធីបុណ្យចូលឆ្នាំខ្មែរដែលគេហៅថាថ្ងៃឡើងស័កនឹងពួកគាត់បាននាំគ្នាមកវត្តធ្វើពិធីស្រង់ទឹកព្រះកណាឬក៏វត្តខ្លះមានពិធីស្រង់ទឹកប្រគិនព្រះសង្ឃឬក៏ធ្វើពិធីងូតទឹកនឹងជូនចាស់ទុំដែលនៅក្នុងចំណោះជើងវត្តផងដែរកណាហើយក្រៅពីនេះក៏ពួកគាត់មានពិធីជួបជុំគ្នាដើម្បីនិមន្តប្រសង់បាំងសកលនៅតាមចិត្តដីផ្សេងផ្សេងដើម្បីឧទ្ទិសកុសលដល់អ្នកដែលបានស្លាប់ទៅហើយប្រទេសនីមួយនីមួយនៅតាមចំណោះជើងវត្តនឹងគេនិមន្តប្រសង់ទៅផ្ទះដើម្បីដាបាំងសកលឧទ្ទិសកុសលដល់អ្នកស្លាប់ដែលគេមានតម្កល់ធាតុនៅក្នុងផ្ទះរបស់គេនឹងជាដើមនេះជាពិធីទូទៅនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំខ្មែរ4ថ្ងៃនៅដែនដីកម្ពុជាក្រមបងកណាតាមប្រដេកប្រគុណមើលឃើញថាតើបុណ្យចូលឆ្នាំខ្មែរនៅកម្ពុជាក្រមឆ្នាំនេះមានបញ្ហាអ្វីខ្លះឬទេប្រដេកប្រគុណបងមានបញ្ហាខ្លះដែរទោះបីដូចអធិមាភិបលើកមកខាងដើមមិញថាប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រមខំប្រឹងរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ខ្មែរយ៉ាងណាក៏ដោយដូចជាការខំប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរដូចជាខ្មែរនៅប្រទេសកម្ពុជាយ៉ាងណាក៏ដោយពួកគាត់នៅតែជួបបញ្ហាមួយចំនួនដូចជានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រជាពលរដ្ឋខ្មែរមួយចំនួនដែលធ្វើចំណាក់ស្រុកចេញពីភូមិកំណើតទៅធ្វើការនៅតាមរោងចក្រនានាឬក៏សិស្សនិស្សិតដែលរៀននៅតាមសាកលវិទ្យាល័យនានានឹងពួកគាត់ខ្លះមិនបានត្រឡប់មកស្រុកកំណើតដើម្បីទទួលបុណ្យចូលឆ្នាំខ្មែររបស់ខ្លួនទេដោយសាររដ្ឋាភិបាលវៀតណាមនឹងមិនបានចេញច្បាប់អំពីថ្ងៃឈប់សម្រាកជាផ្លូវរដ្ឋនៅដែនដីកម្ពុជាក្រមសម្រាប់ថ្ងៃបុណ្យចូលឆ្នាំខ្មែររបស់ប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមអញ្ចឹងទេនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះកម្មករដែលធ្វើការនៅរោងចក្រនៅក្នុងក្រុមហ៊ុនរោងចក្ររបស់បរទេសហើយនិស្សិតខ្មែរដែលចេញពីស្រុកកំណើតទៅសិក្សានៅតាមសាកលវិទ្យាល័យតាមសេចក្តីរាយការណ៍ថាมันខ្លះมันបានត្រឡប់មកស្រុកទេដោយសាររោងចក្រគេនៅតែធ្វើការហើយសាលារៀនគេនៅតែរៀនជាងទេបុណ្យជាតិរបស់ខ្លួនពួកគាត់มันបានទទួលអំណរបុណ្យចូលឆ្នាំខ្មែររបស់ខ្លួនទេហើយក្នុងបញ្ហានេះទៀតយើងសង្កេតឃើញថារដ្ឋាភិបាលវៀតណាមគឺមានការលំអៀងដោយសារនៅក្នុងពិធីបុណ្យចូលឆ្នាំរបស់ចិននិងយួនដែលធ្វើនៅក្នុងខែកុម្ភៈឬក៏ខែមករាជារៀងរាល់ឆ្នាំនឹងគឺរដ្ឋាភិបាលវៀតណាមនឹងបានចេញច្បាប់ឲ្យប្រជាពលរដ្ឋទូទាំងប្រទេសនឹងមានថ្ងៃឈប់សម្រាករហូតដល់10ថ្ងៃនោះប៉ុន្តែសម្រាប់ប្រជាពលរដ្ឋខ្មែរក្រមក្នុងនាមជាជនជាតិដើមនៅកម្ពុជាក្រមនឹងរដ្ឋាភិបាលវៀតណាមមិនបានចេញច្បាប់ឲ្យប្រជាពលរដ្ឋខ្មែរក្រមឬមិនបានចេញច្បាប់ឲ្យឈប់សម្រាកទូទាំងដែនដីកម្ពុជាក្រមរយៈពេល3ថ្ងៃដើម្បីប្រជាពលរដ្ឋជាជនជាតិដើមខ្មែរក្រមនៅកម្ពុជាក្រមនឹងបានចូលរួមសប្បាយរីករាយជាមួយបណ្ឌប្រពៃណីជាតិរបស់ខ្លួនទេផងកណាដឹកគុណទោះបីជារដ្ឋាភិបាលវៀតណាមនឹងមិនបានផ្ដល់ការអនុញ្ញាតឲ្យប្រជាពលរដ្ឋនៅដែនដីកម្ពុជាក្រោមនឹងបានឈប់សម្រាកក៏ដោយតែប្រសិនបើប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមសុំអនុញ្ញាតឈប់ដើម្បីចូលឆ្នាំខ្មែរប្រពៃណីជាតិនៅដែនដីកម្ពុជាក្រោមតើក្រុមហ៊ុនឬសាលារៀននឹងគេអនុញ្ញាតឲ្យដែរឬទេព្រះដេចប្រគុណពោគេអនុញ្ញាតឲ្យដែរដូចជាអាត្មាទទួលបានព័ត៌មាននឹងគឺកម្មករសិស្សនិស្សិតសាលាជាច្រើននឹងគាត់បានធ្វើដំណើរមកស្រុកកំណើតដើម្បីទទួលបុណ្យចូលឆ្នាំខ្មែររបស់ខ្លួនដែរដោយសារយើងជាជនជាតិខ្មែរកណាដល់បុណ្យប្រពៃណីជាតិរបស់ខ្លួនយើងអាចឈប់បានយើងសុំច្បាប់គេឈប់ដើម្បីត្រឡប់មកស្រុកវិញប៉ុន្តែក្រុមហ៊ុនឬក៏រោងចក្រនឹងគេនៅតែដំណើរការបើកដំណើរការដដែលអញ្ចឹងយើងឈប់បានមិនមានបញ្ហាទេមួយទៀតក្រុមហ៊ុនខ្លះដែលនៅ
តំបន់ដែលមានប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមរស់នៅច្រើនដូចជាខេត្តប្រះត្រពាំងខេត្តឃ្លាំងខេត្តមាត់ជ្រូកអីជាដើមអញ្ចឹងសាលារៀនហើយក្រុមហ៊ុនក៏គេបានអនុញ្ញាតឲ្យឈប់ជាផ្លូវការដើម្បីឲ្យប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមទទួលបានជួយឆ្នាំខ្មែររបស់ខ្លួនដែរប៉ុន្តែនេះក្រំតែជាសារាចរឬក៏ជាច្បាប់មូលដ្ឋានរបស់ក្រុមហ៊ុនឯកជនទេប៉ុណ្ណោះមិនមែនជាលក្ខណៈច្បាប់ទូទៅរបស់រដ្ឋអញ្ចឹងទៅវាមានបញ្ហាលំបាកសម្រាប់ប្រជាពលរដ្ឋខ្មែរក្រមដែលគាត់ចង់ឈប់សម្រាប់បន់ជួយឆ្នាំខ្មែររបស់ខ្លួននោះវាហាក់ដូចជាមិនមានសេរីភាពគ្រប់គ្រាន់ទៅបញ្ហាកំពុងតែប្រឈមយ៉ាងនេះព្រះសង្ឃនិងប្រជាពលរដ្ឋខ្មែរក្រមមានវិធានការយ៉ាងណាខ្លះដើម្បីឲ្យពលរដ្ឋខ្មែរគ្រប់រូបនៅដែនដីកម្ពុជាក្រមមានសេរីភាពគ្រប់គ្រាន់ដើម្បីបានចូលរួមពិធីប្រពៃណីជាតិរបស់ខ្លួនត្រង់ដំបូងនឹងប្រជាពលរដ្ឋខ្មែរក្រមម្នាក់ម្នាក់នឹងត្រូវចេះឲ្យតម្លៃនៅជាតិរបស់ខ្លួនកណាតោះបីរដ្ឋាភិបាលយួនគេមិនអនុញ្ញាតឲ្យមានច្បាប់សម្រាប់ឈប់សម្រាកនៅក្នុងពិធីបុណ្យជាតិខ្មែរនៅកម្ពុជាក្រមយ៉ាងណាក៏ដោយក្នុងនាមជាជនជាតិខ្មែរម្នាក់ក្នុងនាមជាកម្មករដែលទៅធ្វើការបម្រើនៅក្នុងរោងចក្របរទេសនៅទីក្រុងព្រៃនគរឬក៏ខេត្តនានាឬក៏និស្សិតដែលកំពុងតែសិក្សានៅតាមសាកលវិទ្យាល័យនានានឹងពេលណាដល់ពិធីបុណ្យជាតិរបស់ខ្លួនដូចជាពិធីបុណ្យចូលឆ្នាំខ្មែរឬក៏បុណ្យសែនដូនតានឹងយើងត្រូវដឹងខ្លួនត្រូវមានកតបកិច្ចរបស់ខ្លួនគឺត្រូវតែធ្វើដំណើរត្រឡប់មកស្រុកកំណើតវិញដើម្បីចូលរួមអបអរសាទរពិធីបុណ្យជាតិរបស់ខ្លួនដើម្បីសម្ដែងឲ្យឃើញថាយើងលើកស្ទួយនៅវប្បធម៌ជាតិរបស់ខ្លួនលើកស្ទួយនៅពិធីបុណ្យជាតិរបស់ខ្លួននឹងជាពិធីទី1គឺយើងខ្លួនឯងម្នាក់ម្នាក់យើងត្រូវមានកតបកិច្ចលើកស្ទួយទៅបីរដ្ឋាភិបាលវៀតណាមនឹងគេមិនបានចេញច្បាប់ក្នុងការឈប់សម្រាប់ជាផ្លូវរដ្ឋក៏ដោយដល់ទី2នឹងត្រូវតែនាំគ្នាទាំងប្រសង់និងក្រហមធ្វើញត្តិទៀមទាទៅរដ្ឋាភិបាលវៀតណាមប្រត្រូវតែធ្វើញត្តិទៀមទាទៅរដ្ឋាភិបាលវៀតណាមដោយប្រជាពលរដ្ឋខ្មែរក្រមម្នាក់ម្នាក់នឹងទៅសេញញត្តិជាលក្ខណៈឯកជនក៏ដោយលក្ខណៈជាក្រុមក៏ដោយហើយយើងផ្ញើចំទៅការិយាល័យរបស់រដ្ឋាភិបាលឬក៏ការិយាល័យរបស់រដ្ឋសភានៃប្រទេសវៀតណាមដើម្បីឲ្យរដ្ឋាភិបាលវៀតណាមនឹងមានច្បាប់មួយជាផ្លូវរដ្ឋក្នុងការអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរក្រមនឹងឈប់សម្រាកជាផ្លូវការនៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរ3ថ្ងៃនិងថ្ងៃបុណ្យសែនដូនតាមួយថ្ងៃគឺមួយឆ្នាំយើងមានពិធីឈប់សម្រាកសម្រាប់ពិធីបុណ្យជាតិខ្មែរនឹងមួយឆ្នាំ4ថ្ងៃជាផ្លូវរដ្ឋនឹងបងហេតុអ្វីប្រជាពលរដ្ឋខ្មែរក្រមនឹងទៀមទាឲ្យរដ្ឋាភិបាលវៀតណាមនឹងចេញច្បាប់ដើម្បីឲ្យមានថ្ងៃឈប់សម្រាកជាផ្លូវការនៅដែនដីកម្ពុជាក្រមដោយសារខ្មែរក្រមជាជនជាតិដើមជាជនជាតិដើមនៃដែនដីកម្ពុជាក្រមហើយរដ្ឋាភិបាលយួននឹងក៏ធ្លាប់បានចុះហត្ថលេខានៅលើសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមកាលពីឆ្នាំ2007នឹងថារដ្ឋាភិបាលវៀតណាមនឹងមានកាតព្វកិច្ចក្នុងការគោរពសិទ្ធិជនជាតិដើមដូច្នេះប្រជាពលរដ្ឋខ្មែរក្រមម្នាក់ម្នាក់នៅកម្ពុជាក្រមនឹងជាជនជាតិដើមជាម្ចាស់ស្រុកនៃទឹកដីកម្ពុជាក្រមដែលយើងដឹងថាភាគខាងត្បូងនៃប្រទេសវៀតណាមនឹងមានសិទ្ធិគ្រប់គ្រាន់ក្នុងការទៀមទាស្នើទៅរដ្ឋាភិបាលវៀតណាមនឹងដើម្បីអនុម័តច្បាប់ឲ្យមានថ្ងៃឈប់សម្រាកជាផ្លូវការក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរនិងបុណ្យសែនដូនតាឧទាហរណ៍ដូចជានៅសហរដ្ឋអាមេរិកក៏មានជនជាតិដើមដែរកណាបច្ចុប្បន្ននេះជនជាតិដើមនៅសហរដ្ឋអាមេរិកគេកំពុងតែចលនាទាមទារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងលុបថ្ងៃ Columbus Day ឲ្យទៅជាថ្ងៃ Indigenous Day វិញដើម្បីបង្ហាញនៅការលើកកម្ពស់នៅសិទ្ធិរបស់ជនជាតិដើមនៅក្នុងទឹកដីសហរដ្ឋអាមេរិកបាទអញ្ចឹងតែខ្មែរក្រមយើងក៏អាចធ្វើយ៉ាងនេះបានដែរយើងក្នុងនាមជាជនជាតិដើមនឹងម្នាក់ៗមានកាតព្វកិច្ចស្នើទៅរដ្ឋាភិបាលវៀតណាមនឹងឲ្យរដ្ឋាភិបាលវៀតណាមអនុម័តច្បាប់នេះឲ្យខ្មែរក្រមនៅកម្ពុជាក្រមបានទទួលអំណរនៅពិធីបុណ្យជាតិរបស់ខ្លួនដោយសេរីភាពពេញលេញបាទរ
ประสันบารถาพิบาลเวียดนามมีนฉบับถนัดจิตมวยได้เกี่ยงอันยับเอาประเชียปรัดขมายในแดนในการประเชียกล่าวนั่งมีนทั้งไงฉบสำระในทั้งไงบนโจลชนำขมายตาวิมีนพอลประยาวจะไว้คละดอลสังกุมรถาพิบาลเวียดนามหนึ่งประเชียปรัดขมายในแดนในการประเชียกล่าวเด็กคนบ่มีนพอลประยาวจริญทีมวยปัจจัยประหลาดทำไมในกัมพูชากรมนั้นมีสรีเพียบครบครันขนมกาโจรวมสบายริกรีตัวตัวในพิธีบรรจิตระบักลวนดอนทีปีทเวออยจนจิตยวนหนึ่งทำไมกรมในแดนใดกัมพูชากรมในขนมปฏิเวียดนามนั้นดึงทาทำไมกรมจะจนจิตดำให้กันนะแค่ดึงทาจนจิตดำให้เกี่ยสำแดงในการครบจมพจนจิตดำให้ดอนทีใบรัฐาภิบาลเวียดนามนึกบานบางแห่งดอลมาสหกรมอันตรายจิตทักลุ้นมีนจัดตุลีบานเบิกสัตว์สไลเพียบดอลขมายกร้อมโดยมันมีนกาประกันปุษาพอจำนวนตีมวยขมายกร้อมมีนสไลเพียบเป็นเล้งขนมกาตะตัวบรรจุชั้นนำขมายโดยจะยืนหรือเรียบรอบหมกข้างดำมันมีนจึงท่าเบอร์รัฐาภิบาลเวียดนามมันบานอนุญาตมันมีนจะบับสำรับทั้งไงชอบสำราญเจี๊ยเพลรอดเต้ไปเจี๊ยบรอดขมายกร้อมกัดตะตูบรรจุชั้นนำขมายกัดขมิ้นใส่เพียบกรุบกรอนเต้ไปเต้กันนามิ้นจะบับหนึ่งเต้ไปเจี๊ยบรอดขมายกร้อมนึงกัดมิ้นใส่เพียบกรุบกรอนตีปีขมายกร้อมขลุ่นแอ้งหนึ่งจนจิตยุนได้จูนหมกเวียตีทื่ออาณาในกรมเลือดตึกใดกรรมไปเจี๊ยกร้อมนึงก็ผูกกัดดึงท่าขมายกร้อมนึงจีจนจิตดำตามระยะใส่กระไดประกาหรือก็จะบับนึงประกาอ้อยไปเจี๊ยบรอดตูเตียงปฏิหนึ่งดึงดึงท่าโอ้ทั้งไงนึกจิตทั้งไงจูชั่นนำขมายรบวะจนจิตดำในกัมพูชากรมจึงกันนารัฐาภิบาลยวนเทือนจึงเตจนจิตยวนเขียกินเกี่ยสัมแดงกากรบโดยสาเกดึงท่าโอ้ขมายกรมนึกจิตมาจ่าสลบเนื้อตีนี้เฮยวนเกี่ยจิตจนจิตเมื่อได้หมกส้มรอเนื้ออาศัยกางกรอยเตจึงเกี่ยสัมแดงกาดึงกุ้นจมปอขมายกรมแต่สับทั้งไงนี่รัฐาภิบาลเวียดนามนึกเกี่ยบันจัดตุกขมายกรมนึงจะจนจิตเพียรติดมวยโดยเกี่ยวันลำประวัติศาสตร์กาไลทั่วออยจนจิตยวนในขนมปฏิเวียดนามนึงจัดตุกทักขมายกรมจะจนจิตเพียรติดจะจนจิตมวยเดลบานเพียรล้วนเจงปีปฏิกรรมปุจิ้งหมกรอในขนมปฏิเวียดนามกันอาทานจึงเตวิคอปิกาปิดให้จนจิตยวนก็เกี่ยมือเงียได้กิทาขมายกรมนึงเหมือนแมนจะจนจิตดำจึงเกี่ยสมแดงกาประกันให้เกี่ยมือเงี้ยเกี่ยทักทำไมกระหม่อมนึกเชียร์จนจิตเมื่อได้เตือนพึงอาศัยยุนตัวเองก่อนให้ดอนทีเบย์รัฐาภิบาลเวียดนามนึกกันนะเบอร์เมียนจะบับมวยจะเพลรอดสำราบออยเมียนกาชอบสำราบขนมทั้งไงบนจูชนำทำไมออยไปเชียร์ปลอดทำไมกระหม่อมมินสไลพิบเป็นลิงตูเตียงแดนใดกรรมไปเชียร์กระหม่อมเต้รัฐาภิบาลเวียดนามนึกคือเมียนเกิดแต่โยนเลยฉากอันตรายจิตโดยซาบานบังฮันออยมาเตอันตรายจิตนึกทางรัฐาภิบาลเวียดนามนึกกรุบสัตว์ขมายกรอมมันแบ่งแจกมันประกันพุทธศาสนาเลยจนจิตดำในกัมพูชากรอมในกัมพูชากรอมมีนเบย์จนจิตทมๆได้รอในกรงนู้ตีมวยจนจิตย้อนตีปีจนจิตจันตีเบย์จนจิตขมายในกัมพูชากรอมนั่งจึงรอในจะบุกจะบอยจะมวยขณีนั้นมีนศกสันติเพียบโดยซาสังกมมีนตำลาเพียบมียุติท้อสมาเพียบขณีโดยเชียร์รัฐาภิบาลเวียดนามกีบานโฆษณาทาประเทศเวียดนามนั่งมีนหาสบุญจนจิตต่างอจนจิตยุนจนจิตจามจนจิตจันขมายกรมยิ่งต่างอ๋อในขนมปฏิเวียดนามนั้นมีห้าสบุญจนจิตให้เกทลอบานโฆษณาทาปฏิเวียดนามได้มีสับทั้งไงนี้ก็โดยสากำลังสามัคคีระบอบจนจิตต่างอ๋อนั้นดำไปบังเกิดจิตปฏิระบอบเกให้การรวบรวมสามัคคีนี้โดยมีกาวโดยเจี๊ยบช่างจิมวยจันช่างจิมวยอัมริจิมวยปารังในขนมสังเครียมเวียดนามมีจิตดำหนึ่งโดยสากจนจิตต่างอ๋อนั้นร่วมกำลังนี่ประเทศดับเบลประเทศบานแอกรีเตอร์เบเชียบอมพลิกสนาใดคุณสมบัติรบจนจิตดำนุจโจลทวิงเดซาทั่วไว้ไว้คือแต่พอประโยชน์ตัวเลยจนจิตมวยยวนแต่มันเนี่ยก็จนจิตหาสบายดัดเตี๋ยนุกิจจัตุทัศน์จิตเพียรติมันตัวบานพอประโยชน์ด้วยจนจิตยวนดิอุติฮอดโดยเชียจนจิตขมายในกรรมเจียกรมจะดำสมัยแต่พิธีบรรจุชั้นนำขมายนั้นก็มันบานเจงบับเจเพลกาอ้อยชกเจลักษณะรอดตูแตงแดนในกรรมเจียกรมในใบปุกกฎมีนสไลเพียบแดงจึงเต้บังหันยังเคยท่ารับท่าพิบาลยวนนั้นมันบานทั่วติดตามเอาไว้ได้ครุ่นบานครูสนาท่าปฏิหรบอกล้วนนั้นมีนสไลเพียบให้ปเจียจนนิมวยนิมวยจนจิตนิมวยนิมวยต่างหาสับบุญนั้นมีนสัตว์เสมอขณีเต้
គឺមានសតិជនជាតិយួនមួយយ៉ាងប៉ុណ្ណោះដល់ខ្មែរក្រមជាម្ចាស់ស្រុកនៅទឹកដីកម្ពុជាក្រមហើយរដ្ឋាភិបាលយួននឹងធ្លាប់ឃោសនាថាខ្មែរក្រមនឹងមានស្នាដៃជាច្រើនក្នុងបដិវត្តន៍ដែលកុម្មុយនីសយួនធ្លាប់បានធ្វើសង្គ្រាមជាមួយអាមេរិកនឹងប៉ុន្តែដល់ពេលបានជោគជ័យទៅมันបានអោយតម្លៃมันបានគ្រប់នូវសិទ្ធិខ្មែរក្រមអោយស្មើនឹងជនជាតិយួនជាដើមប៉ុកណាប្រសិនបើពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រោមនឹងពួកគាត់ចង់ផ្ញើលិខិតទៅរដ្ឋាភិបាលវៀតណាមដើម្បីសុំថ្ងៃឈប់សម្រាកនៅពិធីបុណ្យប្រពៃណីជាតិរបស់ពួកគាត់ហ្នឹងតើគាត់ផ្ញើទៅតាមរយៈណាដែរដឹកគុណបងយើងមានអាសយដ្ឋានសម្រាប់ផ្ញើសម្រាប់ប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមមិនត្រឹមតែនៅកម្ពុជាក្រោមទេនៅក្រៅប្រទេសក៏បានដែលយើងមានបំណងចង់ស្នើឬក៏ចង់ធ្វើញត្តិដើម្បីទាមទារទៅរដ្ឋាភិបាលវៀតណាមអនុម័តច្បាប់ជាផ្លូវការជាលក្ខណៈរដ្ឋឲ្យមានការឈប់សម្រាកនៅក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរនិងបុណ្យសែនដូនតានៅកម្ពុជាក្រមនោះអាចផ្ញើលិខិតឬក៏ធ្វើញត្តិនឹងជាឯកជនក៏បានជាក្រុមក៏បានផ្ញើទៅរដ្ឋសភាវៀតណាមហើយការផ្ញើនេះយើងអាចផ្ញើលិខិតទៅអ្នកស្រីងឿងធីគីមងឹងដែលបច្ចុប្បន្នគាត់ជាប្រធានរដ្ឋសភានៃប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមយើងផ្ញើទៅនេះយើងទៅសេជាលក្ខណៈឯកជនឬក៏ជាក្រុមហើយយើងទៅសេទៅតាមអ្វីដែលចិត្តយើងចង់បានថាតើបន្ទូលឆ្នាំខ្មែរបន់សែនដូនតានឹងវាមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់ជនជាតិខ្មែរនៅកម្ពុជាក្រោមទើបយើងម្នាក់ម្នាក់ជាខ្មែរនឹងស្នើទៅដើម្បីឲ្យមានថ្ងៃឈប់សម្រាកជាផ្លូវការនៅទូទាំងដែនដីកម្ពុជាក្រមហើយបន្តពីនេះទៅបន្តពីថ្ងៃបុណ្យចូលឆ្នាំខ្មែរនេះទៅនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងធ្វើជាលិខិតគំរូមួយជាភាសាអង់គ្លេសខ្មែរនិងភាសាយួនដើម្បីបង្ហោះនៅលើគេហទំព័រ VOKK ឬក៏វិទ្យុសំឡេងកម្ពុជាក្រមនឹងដើម្បីប្រជាពលរដ្ឋខ្មែរក្រមទាំងនៅក្រៅប្រទេសនិងក្នុងប្រទេសទាញយកទៅសញ្ញាដើម្បីផ្ញើទៅរដ្ឋាភិបាលវៀតណាមទាំងអស់គ្នាគឺចាប់តាំងពីក្រោយពិធីបុណ្យចូលឆ្នាំខ្មែរនេះទៅនាយកដ្ឋានព័ត៌មាននឹងធ្វើចលនានេះឲ្យកើតឡើងនៅកម្ពុជាក្រមនិងនៅជុំវិញពិភពលោកម្នាក់ម្នាក់ដសេលិខិតជាឯកជនក៏បានជាលក្ខណៈក្រុមក៏បានផ្ញើទៅអ្នកស្រីងវិញធីគីមងឹងជាប្រធានរដ្ឋសភាវៀតណាមនឹងឲ្យកើតបានដឹងហើយថាគោលបំណងរបស់យើងចង់ឲ្យរដ្ឋាភិបាលនឹងអនុម័តច្បាប់មួយឲ្យមានការឈប់សម្រាកក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរនិងបុណ្យសែនដូនតាទូទាំងដែនដីកម្ពុជាក្រមហើយការធ្វើនេះសង្ឃឹមថានឹងមានការចូលរួមពីប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនិងនៅទូទាំងពិភពលោកដើម្បីឲ្យរដ្ឋាភិបាលវៀតណាមនឹងមានការលើកកម្ពស់នូវសិទ្ធិសេរីភាពរបស់ជនជាតិដើមខ្មែរក្រមឲ្យស្មើភាពនឹងជនជាតិយួនស្របតាមអ្វីដែលរដ្ឋាភិបាលយួននឹងបានចុះហត្ថលេខានៅលើសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិតចង់បញ្ចប់នៃបទសម្ភាសតាប្រដេចប្រគុណមានពាក្យពេចអ្វីបន្ថែមតទៅទៀតសូមប្រដេចប្រគុណមានពុទ្ធិកាបងអាត្មាក្រំតែចង់រំលឹកថាសេរីភាពដែលកើតឡើងសម្រាប់ជនជាតិនីមួយនីមួយនៅក្នុងពិភពលោកមិនមែនបានមកដោយទៅទីទេដូច្នេះប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមចង់មានសិទ្ធិសេរីភាពគឺយើងត្រូវតែតវ៉ាត្រូវតែចេះហ៊ានទៀមទាឬក៏ចេះត្រូវចេះស្នើទៅរដ្ឋាភិបាលវៀតណាមដែលធ្វើអាណានិគមលើជនជាតិរបស់ខ្លួននឹងស្នើទៅដើម្បីទៀមទានៅអ្វីដែលយើងចង់បានដូច្នេះការដែលយើងចង់បាននោះប្រសិនបើយើងមិនទៀមទាទៅរដ្ឋាភិបាលវៀតណាមមិនធ្វើញត្តិស្នើទៅរដ្ឋាភិបាលវៀតណាមនោះគេមិនដឹងថាយើងចង់បានអ្វីទេដូច្នេះក្នុងនាមប្រជាពលរដ្ឋខ្មែរក្រមម្នាក់នៅក្នុងស្រុកនិងនៅក្រៅស្រុកអាចធ្វើបានទាំងអស់គ្នាធ្វើញាត់នេះស្នើទៅដើម្បីឲ្យគេនឹងដឹងឮហើយកាលណាធ្វើញាត់ហើយញាត់នេះមួយនេះមួយនឹងយើងធ្វើជាចំហហើយយើងផ្ញើទៅរដ្ឋាភិបាលវៀតណាមផ្ញើទៅរដ្ឋសភាវៀតណាមផងផ្ញើមកខាងការិយាល័យវិទ្យុសំឡេងកម្ពុជាក្រមនឹងទូរទស្សន៍ប្រេនគរផងដើម្បីយើងផ្សព្វផ្សាយកាត់បញ្ញត្តិនឹងគឺម្នាក់យើងផ្សាយម្នាក់កាលណាយើងផ្សាយកាន់តែច្រើនឥទ្ធិពលនៃការស្នើទាមទាររបស់យើងកាន់តែមានកម្លាំងហើយខ្លាយទៅជាកម្លាំងមួយដ៏ធំគុំសម្រាប់ជំរុញរដ្ឋាភិបាលវៀតណាមនឹងត្រូវតែអនុម័តច្បាប់នឹងបាន
សម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរក្រុមម្នាក់ម្នាក់មានសេរីភាពគ្រប់គ្រាន់ក្នុងការទទួលនៅបុណ្យចូលឆ្នាំខ្មែរនិងបុណ្យសែនដូនតារបស់ខ្លួនដោយសេរីភាពពេញលេញផងហើយឆ្លៀតនៅក្នុងឱកាសនេះដែរក្នុងឱកាសបុណ្យចូលឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ក្នុងនាមខ្ញុំបការណាអាត្មាភាពផ្ទាល់និងក្នុងនាមសហការីនៃវិទ្យុសំឡេងកម្ពុជាក្រមនិងទូរទស្សន៍ព្រៃនគរសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តព្រះសង្ឃគ្រប់ប្រអង្គនៅជុំវិញពិភពលោកដែលធ្លាប់តែងតែតាមដានទស្សនានិងស្ដាប់ទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រមតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះហើយក៏សូមថ្លែងអំណរគុណផងដែរចំពោះការតាមដានទស្សនានៅបទសម្ភាសន៍នេះតាំងពីដើមដល់ចប់នាងខ្ញុំព្រះករណាសូមថ្លែងអំណរអរព្រះគុណចំពោះព្រះដេចព្រះគុណដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសដល់កម្មវិធីផ្សាយនាពេលនេះតាំងនាមឲ្យទូរទស្សន៍ព្រៃនគរនិងវិទ្យុសម្លេងកម្ពុជាក្រោម VOKK សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទស្សនិកជនដែលបានយកចិត្តទុកដាក់តាមដានកម្មវិធីផ្សាយតាំងពីដើមដល់ចប់លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា